ត្រីអីនេះអូអូត្រីអីគេទៅមកជីធីអើឥឡូវយើងមកដល់ទីតាំងវិញបាទថ្មនេះរៀងធំធំតំណងតែយើងមើលសិនដៅបងដៅអូវងត្រីកូនត្រី
តងអូប្លង់អេមអើយឈប់ឈប់ញុំមកអើយចូលមួយអីគេបងសាន់ទេចូលស្អាតណាស់បងពណ៌ស្អាតណាស់អូខេដឹងយើងហ្នឹងគេដឹងអូខេប្លង់នេះទល់មុខវិញកោះរងមកបាទមួយទៀតហើយចូលត្រៃចូលមួយទៀតហើយអូទាញចូលថ្មបាត់បងអើយវាទាញចូលថ្មទាញចូលថ្មបាត់អង្គុយចាំត្រៃវ៉ាមកអូสัตว์โอเคโอเคโอเคชอบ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 พี่สัตว์ว่าโจมวยว่าអង្អានឹងគេហៅអង្គើយអុចកតុយយ៉ាចើថងបាយប៊ីនេះមើលត្រៃអោណា
អូអូអានេះទូចហ្មងឯងអត់អត់រត់អង្គងនោះត្រៃហ្មងអោត្រៃគេណែអត់ដែរឃើញហ៎អោត្រៃអីអូ my first fish special fish ណាអូអានឹងអាយសោះអូស្អាតយ៉ាបងសន្ធិមកចាំបងយ៉ាអានេះ special fish ទីបំផុតខ្ញុំជួបហើយ it good fish ណាអូខេឥឡូវយើងដូរទីតាំងបាទអូធំមុខទីទៀតមកប្រាវិញយកបាន3ត្រីហើយតកាទេបងអត់ទេខ្ញុំឃើញតែអាឡាញ់មកផ្ទាំងហ្នឹងយើងបាំងមួយមួយអូនហ្នឹងអង្គុយឈៀលលើហ្នឹងសិនក៏បានដែរបងអូអត់គនត្រេនមួយមួយណាអូថ្មនេះស្អាតខ្លាំងយ៉ាអូទឹកនៅក្រមយ៉ាអាយតៃមកទៀតណាអូសัตว์វានេះអន្ត្រីអីឬក៏ចាបអីវាប៉មប្លង់ក្រុមមានកន្លែងចោះគប់ឡនេះណាថតទៅក៏ហើយតែអន្ត្រីដល់លើហ្នឹងដល់ហើយអានេះហើយត្រីអញ្ចឹងពេលដែលសัตว์ឆ្លាបវាចាប់ត្រីបានវាយកមកស៊ីនៅលើនេះត្រីនេះរូបរាងមើលមាត់វាដូចត្រីសេកយ៉ា good ឥឡូវមើលបយូតារបស់គាត់អត់ទៀតទៀតនេះបងហៅខ្លួនអង្គុយបងដល់ចុងហ្នឹងចុងហ្នឹងអេកាតយ៉ាអូដល់កតោះបងជាឡាបាហើយតាយយមួយហ៎យ៉ាក្រាំបាយ
អង្គចុយមកមកខ្សែចូលត្រៃ2មកខ្សែចូលត្រៃ2អូដល់កោនេះអេមបាទស្ដែងស្ដែងហ្មងបាទមកខ្សែចូលត្រៃ2តកែក៏មួយអា snapper នេះមួយអង្គើយអូខេយូលាក់បាទនេះណោឈៀមដោះឲ្យឡើយតែណោឈៀមប៊ីមើលត្រៃឯប៊ីចូលមួយទៀតហើយអានេះចូលម្ដងត្រី2ក្រាមบ้านเหรอโอ้ไทยเสร็จทุ่งត្រីតកែក្រំហីហើយទុយជីកកវេខំដែរបាទនេះអូទលាក់អូទលាក់ខំដូចទេយ៉ាប៉ប៉ចអូខេបាទឥឡូវឡើងមកសម្រាកសិនទៅបាននោះខំយើងមើលប្លង់ដាំបាយដាំអីញ៉ាំយ៉ាអញ្ចឹងមែនអានេះទេទាំងថ្មហៀបស្មើយ៉ាអានខប់សេរីហ៊ូស្អាតខ្លាំងយ៉ាយូហ៊ូខ្លាំងខ្លាំងលេងត្រីអាខប់សេរីសាសេសេសេការ៉ា
ចឹងថ្ងៃទី2យើងយ៉ាងជោគជ័យគួសមបាទអាចាយាជួយយ៉ាងធំធំដែរយើងមកលំមយើងបត់ងាយញ៉ាំបានយាហើយបងសន្ធិអត់តន់ឈោះមួយទេខ្ញុំចូលបែរជាអាទាំងទូចទាំងធំចូលជាង10ត្រីតែយកតែធំ4ខាវហ្នឹងប្រឡែងទាំងអស់ឡាឥឡូវយើងហោប្លង់ឃើញហ៎យើងរៀបចំយារៀបចំបកាត់ភ្លើងបកាត់អីដល់ហើយបន្តមកយើងដាំបាយធ្វើបាយធ្វើអីញ៉ាំយើងអស់ដែរដើរមកឡើងណានេះតាំងពីបោយតុលមកមួយកោះរងឥឡូវដើរម្ដងនេះទៀតហើយថ្មធំធំប៉ុន្តែទីតាំងនេះថ្មធំធំប៉ុន្តែវាស្រួលដែរវាអត់ដូចនៅកោះឲ្យកោះស្មាច់ឬកោះអីកោះស្មាច់ថ្មធំធំហើយពិបាកដើរទៀតកោះស្មាច់អូវងត្រីត្រីអីណាចោះគប់ទៀតឡងដែរអស់កម្លាំងហើយ low energy ហើយញ៉ាំបាយសិនណាចាំមើលរីកទៀតយើងធ្វើម្ហូបធ្វើឲ្យញ៉ាំយ៉ាអូអស់ហើយឡើយអូខេចាំជួបគ្នាវគ្គ cookingបាទអត់អីហ៎គាត់ដើរ slow ដែរបាងឡានេះបាទអេទប់ទប់ឈៀលវាយធ្វើមកបានត្រីមួយហ៎បងបានតែចូលបានតែចូលអូអាយ៉ាប៊ី ផ្លោកមកយ៉ាងយ៉ាងអត់អើអើមកមកឡានទៅមិញអូខេមកត្រីអូតែទៅវិញណាយ៉ាងហ្នឹងអូណាបញ្ញាកៅយិតវិញផ្លោកដល់ហើយដល់ទៅទុំណាទុំបាយដល់ហើយទុំដល់ដល់ហើយទីណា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 អូអេមអេមណាដល់វគ្គរត់អស់ដាក់បាយញ៉ាំតែពីនឹងមុំផុសហ្វាច់រងមួយទៀតអូបាទបងសន្ធិក៏តាមត្រីហ៎បាទអត់ទេកូនតិចតិចអត់ទេស្រលហើយ
ៅម៉ោងគេមកយកអត់ទឹកប្រើហ្នឹងអញអត់មានឆាត់អត់ដាស់មកជិះបងអីដាស់ហើទឹកតាមអីតាមផ្លុកតាមអត់ទេតាមថ្មជាអីនេះដល់ទីចិត្តគេណាស់ទៅទៅឆ្លៃបាក់អីអីអាចដល់ទីនេះដល់រត់ត្រៃអត់មានត្រៃនៅលើហ្នឹងប៉ិចដល់ចាប់បានមុននៅលើប្រមាញ់ដល់ខាប់ស្រៀមដែរអត់ដែរចឹងអត់ແກ່ຄວາໃຫ້ຢູ່ນັ້ນກ່ອນປາບາຍຄວາບາຍຄວາຫມົບຫມົບພໍດອກໃຫ້ຢູ່ໃຫ້ເບາະຈິດອາໂອເຄລາຍັງຍາມບາຍໃຫ້ຍັງເລງມາປາວຕິດYeah.ត្រៃអីនេះអូអ
អូត្រីអីគេធំហ่ะអមអត់ដឹងដែរមកហើយហើយប៊ីជួយប៊ីថតថតវីដេអូប៉ែខ្លាំងទេអូប៊ីខ្សៃโอ้ GT โอ้ GT ทุ่มอ่ะโอ้โอ้โอ้ GT ทุ่มอ่ะบ้องทุ่มอ่ะบ้อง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 สันที GT ทุ่มอ่ะบ้องช่วยช่วยช่วยบีบีช่วยย่อย่อย่อไอ้ไอ้เก๋ย่อตะกับตะกับนู้ไอ้กระตาบ้องเลื่อนโอ้ GT อ่ะนอกข้างสตัมบ้องเออจอยไม้เธอไม้เจนี่เลิกมองนะมวยปีไว้เออโอ้โอ้អង្ហោមនឹងក្បាលនេះមកអូសក់មួតទេអត់ទេយកយកអាពោលឿងអាមួយទៀតអាមួយទៀតឥឡូវចូល GT មួយទៀតមកយូ GT Yeah finally I got GT ណាអូផ្លែលង្កងផ្លែចិត្តបាក់នេះនរអ្នកនេះផ្លែចិត្តបាក់នេះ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 អូផ្លែចិត្តបាក់មានធម្មតាទេយ៉ាអញ្ចឹងអឺចាំមើលងាយនឹងយើងធ្វើស្អីទេយើងយកទៅ surprise គ្នាយើងបាទអូ GT បាទឆានេះនេះនេះអូដុំលេខ3000អុកយកអុកយកតោះឡើងលើបាទមិញសាត់ល្មិច
โอเคเราบานตัวไว้ใช่ป่ะตัดตึกพักโลดอกอบานจีทีมวยได้ទីបំផុតបានត្រីលៀងអត់បានត្រីអត់បានត្រីលៀងបានត្រីមួយឯងអាយប្រមីសអររីឌីអត់14ឯងបងខ្ញុំអត់បានត្រីខ្ញុំមិនសុខចិត្តបានបាននេះអាចយកឈឹមឈើណាខ្ញុំណែតើអត់បានត្រីខ្ញុំនៅមិនសុខទេអញ្ចឹងត្រូវតែបានអូអានេះ GT ໃສ່ໂຕຢູ່ນະມາດາມນັ້ນໂຈໃສ່ໃສ່ໂຕໃສ່ຫຽດຍາຈົບໃຈໂຕແບບຍັງເຖີໄຕວ່າយើងអង្គណានេះបាទអង្គណាបាទអូខេស្រួលបន្តិចយើងប្រើហ្គាសហ្មងបាទខ្ជិលបកាត់ភ្លើងបើបើទៅដែរអានេះមកមីមីមីកោមីកោមីកោមិនមែនមីវៀងទេធម្មតាឆ្នៃនេះចង់ធ្វើ culinary ដៃស្អីណាគេអូអត់បានទេក៏ដឹងរឹមស៊ីអត់បានអត់ស្គាល់ស្នាទេកាលនេះញ៉ាំហ្មងត្រីមិញយើងអាំងបាទ clean ពេលឆុងមីមួយយ៉ាគុកគុកញ៉ាំមីលើកោះជាមួយបាទជិតមកជាតិអោជាតិហ្នឹងយ៉ាស្ងោក្តាមព្រមគុំโอเคบ่านี่
អាគីនេះក្ដាមយើងរយុគវិញបាទយុគវាស្ងោមវាមានកម្រោមមកណាញ៉ាញ៉ាណែណែណែអូអូឃ្លៀនដល់កោណែតាធ្វើលេងតែឆ្ងាញ់ហ្មងធ្វើលេងតែឆ្ងាញ់ហ៎បាទបាទឡូចានបាននេះនេះនេះឈៀលហើយឡូឈ្ងុយហ្មងអេមនេះបងបងថនយកទាំង7ទៅមកហ្មងវាពងដល់ហើយមានពងទៀតមានបងមួយនេះខាតអស់ប្រហែលរាប់លានក្បាលទៀតណាបាទឥឡូវយើងដោវគ្គបាយថ្ងៃបាទតែនឹងដូចឲ្យពួកអីអាស៊ីមហូបបាទស៊ីមហូបបាទអាកូនមួយនេះងងងងងងងដូចដូចនឹងបើយើអូឆ្ងាញ់អើបាយទៅណាហ៎ម៉ាក់ពងថ្ងៃអឺមកបងលើពួយមកណាពួកទីពងថ្ងៃទៅពងយើងអត់យកចាំបើដាក់កំប៉ុងឲ្យព្រឹកដាក់កំប៉ុងដាក់កំប៉ុងអូណាគេតែមកអត់ច្រើនមែនទៅដល់លុយទៅសែលុយចូលនឹងគេអត់បានមានណាបោះតង់ជូនកាត់តង់យកមកបំពេញសំខាន់ហ្នឹងពិសេសដូចបាទលើយថ្ងៃទី3អាហៀបចំរវាងរៀបអីចេញទៅវិញចាហើយឥឡូវថ្ងៃទី3បាទយើងរៀបចំចេញដំណើរទៅវិញហ្នឹង
ពួកមិញខ្ញុំថាទៅលេងមឹកដែរតែដោយសារតែខ្យល់ពេកយើងអត់អាចទៅលេងកើតអញ្ចឹងហើយសម្រាប់ចិត្តថារៀបចំ set up ទុកវិញអស់ដល់ម៉ោងយើងឡើងទូកទៅផ្ទះវិញចាតែក្រុមអញ្ចឹងហើយជើងនេះគឺយ៉ាបានគួសមថ្ងៃទី2ថ្ងៃទី1អត់បានអីទេបានទូចទូចតែខ្ញុំប្រឡែងទាំងអស់ថ្ងៃទី2យើងចូល special មាន GT មាន snapper មានអាត្រីស្តៀងត្រីកតុយរឹងនោះយ៉ាអញ្ចឹងអូខេចាំជួបគ្នាពេលឡើងទូកទៅវិញបាទយូហូហើយឥឡូវយើងរៀបចំចេញទៅវិញហើយបាទតោះមានអីទៀតមានអីទៀតអរណាគ្រូស្អីគេនៅលើដើមឈើបានខ្ញុំឈើអើអាចូលមួយណាអត់ទេអើកុំដាក់ឈើឯងអត់ទេអើយកផៅបែងមកហ្នឹងបាំងជិះទឹកនឹងសាយទៀតហើយវ៉ាល់ទៅកោះទៀតឡើយអូខេឥឡូវយើងរៀបចំចេញទៅវិញហើយបាទបន្ទាប់ពីយើងរត់ត្រីបានរាប់តោនលើកោះអូអានេះចេះតោះចំភើក៏វាម៉ែអែមហកក៏វាអាយុក៏វាដូចតែក៏វាមហូបក៏វាលៀងចានវាទៀតម៉ែអែមម៉ែអែមខ្ញុំមើលបានតែហាប់ដកម៉ែក្រោយទៅទីចោមកអានច្រើនបត់ទេពួកអាប្រាប់ណែនាំគាត់អាចចង់ដៃខ្លាយហ្នឹងកុំប៉ះពាល់នេះដាំជីលើទឹកបាទជាតិជាតិជាតិអូខេចុះរើសសបកខ្ចង់ឲ្យខ្លាបាទអែមអែមអែមយកកណប់បាទវាក់ពាក់រកកណប់បាទមកចាក់របស់ណាបាទបាទរាវហើយបាទទីទៀតឃើញកំណប់ហើយបាទបាទឡើងហើយបាទឡើងមកហើយបាទអូកប្រីកប្រីនេះបោកចងហើយខ្លាដៃខ្លាបងដៃខ្លាដៃខ្លាបាទអូគាត់អូណាឡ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 ាមិកសាយអូជិតអូមានតើកម្មម៉ាមកទៀតអូហត់ហើយអូអកូនទៅឡានអាយកទៅពីមកយកពីដល់ផ្មោះសុតដល់ផ្មោះសុតណាតោះឆាយ៉ាប់ទៅយើងហេប្លង់នេះក៏តំណងដែរបាទអ ó ធំធំដែរតាបាយកាត់មកហើយអា
ូវយើងមកដល់នេះវិញហើយមកដល់ឆ្នេរវិញហើយបាទបាទឥឡូវយើងមកដល់ផែវិញហើយយើងរៀបចំតម្លាក់អីវ៉ាន់អូខេអរគុណម៉ាមីតោះលោតមកវិញអូខេឥឡូវយើងមកដល់ទីតាំងហើយបាទអូប្រកាយខ្ញុំ500អញ្ចឹងយើងរៀបចំតម្លាក់អីវ៉ាន់ហើយបន្តមកយើង back up បន្តពីយើងតម្លាក់អីវ៉ាន់តម្លាក់អីហើយយើង back up ធូពឹនឆៃហូមអាឥឡូវយើងរៀបអីវ៉ាន់ដាក់ឡានហើយបាទតិចទៀតខ្ញុំឡើងទៅដល់កន្លែងញ៉ាំម៉ូតូវិញយ៉ាអញ្ចឹងកន្លែងនេះសត្វតែបោះហើយកង់កម្លាំងចិនបាទអីដល់ business គាត់ failគាត់ back ទៅ China វិញអស់ហើយតោះល្អនេះមានកយ៉ាក់មានអីគ្រប់ហ៎ល្អខ្លាំងហ៎ហើយមាន speed boat មានអីមាន sailing ទៀតហ៎អានេះអាគេជីដាក់ក្ដោងមកយ៉ាត្រឡប់ទៅវិញហើយបា see you នៅតាមណាកោះកោះម្នាស់ let's goបដោទីតាំងវិញហ្នឹងបាទអញ្ចឹងនិយាយដល់ម៉ោង4ព្រឹកហើយឡូវមកដល់ម៉ោង7 7ល្ងាចយ៉ាអញ្ចឹងយ៉ាម៉ោង 6:25 នាទីអូខេអញ្ចឹងត្រីបយើងជើងហ្នឹងមានតែប៉ុណ្្នឹងទេចាំជួបគ្នាវីដេអូក្រោយៗទៀតណាបាទចា